អូពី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 បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងហើយថ្ងៃនេះគឺយើងចេញដំណើរមករៀងល្ងាចដែរហើយគឺយើងដើររកក្រួយទៀតហើយអញ្ចឹងឥឡូវយើងបានធ្វើដំណើរមកដល់ក្នុងព្រៃហើយឥឡូវយើងនឹងដើររកកន្លែងដាក់ក្រួយបាទអញ្ចឹងយើងមិនបាច់ញញ៉ៃច្រើនទេដោយសារតែវារៀងស្លាស់ដែរឥឡូវយើងចាប់ផ្ដើមតឡើងកន្លែងនេះហ្មងទៅបាទហ្នឹងឥឡូវយើងដំឡើងហើយហើយណោះឬវាអឺនោះឥឡូវយើងតឡើង speaker យើងហើយយើងទៅអង្គុយចាំសិនបាទឥឡូវយើងដាក់រៀងយូរដែរអង្គុយចាំឡើងយូរហើយឥឡូវយើងទៅមើលសិនដោយសារតែវារៀងល្ងាចដែរមេឃរៀងល្ងឹតដែរតោះឥឡូវយើងទៅមើលទាំងអស់គ្នាអឺបានហើយយើងដាក់មកស្ទុះឃើញថាជាប់បានមួយហើយអូជពាក់ប៉ុន្តែណោះយើងលឺយំខាងនោះឥឡូវយើងនឹងសាយពីទៅនេះទៅដាក់ខាងនោះក្បែរកន្លែងវាយំបាទនេះទៅនេះឲ្យប្លង់ស្អាតឥឡូវយើងធ្វើការតឡើងទៅនេះហ្មងទៅបាទហ្នឹងឥឡូវយើងតឡើងហើយហើយឥឡូវយើងចាក់ speaker ហើយយើងទៅអង្គុយចាំមួយស្ទុះចាំយើងមកមើលវិញបាទហ្នឹងឥឡូវយើងចាំរឿងយូរដែរហើយមិញយើងឃើញក្រួចវារត់ទៅប៉ុន្តែវានៅតែលឺអាគៀនគៀនហ្នឹងគឺតទៀតឥឡូវយើងទៅមើលសិនដោយសារមិញនៅខាងនោះក៏យំខាងនេះក៏យំសបោដល់បាទឥឡូវយើងទៅមើលទាំងអស់គ្នាបាទហ្នឹងឥឡូវយើងដើរទៅមើលហ្មងទៅអូពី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 ជាប់ពីបាទហ្នឹងឥឡូវយើងដាក់នេះជាប់ពីហើយនៅលឺអឺតទៀតឥឡូវយើងសាទៅដាក់ខាងនោះសិនអូអាមួយនេះយើងអត់ទាន់បានតឡើង speaker អីផងរត់មកជាប់បាត់បាទឥឡូវហ្នឹងគឺថាយើងជាប់បាន3នេះ3អាទៅនេះមិញយើងដាក់យើងរៀបចំកន្លែងហើយយើងដើរទៅមើលខាងនោះថាជាប់អានេះអត់ដឹងថាវារត់មកមកមកធ្វើអីពូយើងអាចបានចាក់សលេងផងឥឡូវយើងដោះហើយយើងរៀបចំតឡើងដាក់វាទៅនេះមកបាទឥឡូវយើងរៀបចំតឡើងហើយមិញនេះលឺវាយំដប់មុខនេះឥឡូវយើងតឡើងតែបតឹងពីរទេដោយសារពីរទៀតវាជាប់ឲ្យយើងដោះអត់ទាន់ឥឡូវយើងតឡើងហើយយើងទៅអង្គុយចាំសិនបាទហ្នឹងឥឡូវយើងអង្គុយចាំយូរដែរហើយពីរមិញដោះបានមួយអាមួយនេះដោះអត់បានទេជប់ពាក់ពេកឥឡូវយើងទៅមើលអានោះសិនកន្លែងលោវាជាប់ដាក់យូរដែរហើយបាទមួយចុងក្រោយនេះអត់ជាប់ទេឥឡូវយើងនឹងសាហ្មងទៅបាទឥឡូវយើងសាហើយហើយឥឡូវមេឃរៀងល្ងឹតដែរហើយឥឡូវខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណសូមជម្រាបលា